ទូរស័ព្ទសមត្ថភាពអស្ចារ្យរបស់ Elon Musk នឹងដាក់លក់លើទីផ្សារចុងឆ្នាំនេះនៅចុងឆ្នាំនេះក្រុមហ៊ុន Tesla របស់មហាសេដ្ឋី Elon Musk នឹងបញ្ចេញទូរស័ព្ទ Tesla ផៃអង្រួនទីផ្សារទូរស័ព្ទពិភពលោកហើយនេះបើតាមការចុះផ្សាយរបស់គេហទំព័រ Binance.com វាគឺជាទូរស័ព្ទដ៏អស្ចារ្យពោពេញដោយការច្នៃប្រឌិតនិងមានសមត្ថភាពគ្មាននរណានឹកស្មានដល់ព្រោះមានចំណុចពិសេសចំនួន3ដែលគ្មានទូរស័ព្ទណាអាចធ្វើបានដូចជាមិនចាំបាច់សាកថ្មព្រោះ Tesla ផៃដើរដោយធម្មពលពន្លឺព្រះអាទិត្យហើយទោះគ្មានពន្លឺព្រះអាទិត្យក៏មិនចាំបាច់បារម្ភទេព្រោះថាឲ្យតែកន្លែងណាមានពន្លឺគឺវាសាកដោយស្វ័យប្រវត្តិតែម្ដង Tesla Pay មិនត្រូវការសេវាអ៊ីនធឺណិតឡើយព្រោះវាភ្ជាប់ជាមួយផ្កាយរណប Starlink របស់លោក Elon Musk ដែលគ្រប់ដណ្ដប់ទូទាំងពិភពលោកតែម្ដងអាចភ្ជាប់បណ្ដាញពីផែនដីព្រះច័ន្ទនិងភពព្រះអង្គារយ៉ាងណាក្ដីគេមិនទាន់ដឹងច្បាស់ឡើយថាតើទូរស័ព្ទនេះនឹងដាក់លក់លើទីផ្សារក្នុងតម្លៃប៉ុន្មានអត្ថបទសុខសវណ្ណ